សួស្ដីបងប្អូនថ្ងៃនេះខ្ញុំសូមបង្ហាញប្រភេទអំភ្លីវាយសាប់ឡានណាបាទកម្លាំងខ្លាំងខ្លាំងបាទដែលយើងអាចយកទៅវាយសាប់3ទឹក4ទឹកមេដែក3ជាន់22បានណាបាទហើយនៅខាងមុខខ្ញុំនេះស្រី model DB11D ណាបាទកម្លាំង5000វ៉ាត់យើងអាចវាយសាប់3ទឹក3ជាន់មេដែក22បាទ3000វ៉ាត់បាន4ទឹកក៏បានដែរបាទហើយចំណែកអាខាងលើនេះ 46D បាទ 4600 វ៉ាត់បាទធូបោអានេះខ្លាំងខ្លាំងប្រហែល 5000 ដែរបាទយើងអាចវាយបាន3ទឹក4ទឹកមេដែក3ជាន់22កម្លាំង 2500 3000 វ៉ាត់យើងអាចវាយបានណាហើយពួកនេះក៏ស៊ីភ្លើងខ្លាំងដែរបាទឯសារវ៉ាត់វាធំចំណែកឯ DV 88 DML បាទអពើ Q នេះកម្លាំងវា 3500 វ៉ាត់យើងអាចវាយសាប់3ទឹក2ទឹកកន្លះមេដែក17 18មេដែក2ជាន់យើងវាយបានណាបាទ3ជាន់វាយអត់រួចទេបាទ3ជាន់វាយរួចទេវាយបាន2ជាន់មេដែក17 18កម្លាំង1800វ៉ាត់2000វ៉ាត់នេះយើងអាចវាយបានណាហើយចំណែកចុងក្រោយនេះគឺ DV 5000 M6កម្លាំងវា 5000 វ៉ាត់ប៉ុន្តែវាខ្សោយជាងពីអាខាង DV11D ណាបាទ 5000 វ៉ាត់ដូចគ្នាប៉ុន្តែខ្សោយជាងយើងអាចវាយបានមេដែក22 3ទឹកអីមេដែក2ជាន់វាយបានណា4ទឹកមេដែក2ជាន់វាយបានបើ3ទឹកទៅអត់រួចទេបាទប្រវែងវាក៏ខ្លីជាងអាខាងនេះដែរបាទខ្លីជាងអា DV11 បាទតម្ងន់ក៏ស្រាលជាងដែរហើយប្រភេទវាតម្លៃវាធូរថ្លៃពួកអស់នេះកម្លាំងសោយវាធូរថ្លៃចំណែកអា5000ខាងនេះ DV11 កម្លាំងវាខ្លាំងធ្ងន់វែងហើយតម្លៃក៏ខ្ពស់ជាងដែរបាទនេះសម្រាប់ទៅវាយសັບទាំងអស់បងប្អូនណាខ្លះ D យកវាយសូឡូផងសັບផងទៅរួចទេដាច់សូឡូខ្ទេខ្ទីអស់ហើយបាទហើយផ្នែកខាងក្រោយវាបាទគឺដូចតែគ្នាទេបងប្អូនណាបាទវាមានរន្ធភ្លើងបាទភ្លើង12វ៉ុលជាងចូលហ្នឹងបាទហើយ speaker បាទដូចគ្នាទេបាទនេះបើសិនបងប្អូនត្រូវការអំភ្លីសັບដែលខ្លាំងខ្លាំងវត្តធំធំសម្រាប់ពោះ3ទឹក4ទឹកខ្នាតយកបងប្អូនអាចជឿរើសស៊េរី model 2នេះបាទអាហ្នឹងលំដាប់ខ្លាំងហើយចំណែកអានេះវាស្ទើរបន្តិចណាបាទហើយអានេះក៏តូចជាងមុនបន្តិចដែរបាទអញ្ចឹងអរគុណច្រើនបងប្អូនត្រូវការកម្មងឲ្យតេតងខ្ញុំបានណាបាទអរគុណបាទ